គ្នាយើងត្រឡប់មកដល់មេរៀន vocabulary lesson planning អូខេនៅក្នុងមេរៀនទី1គឺយើងបានដឹងហើយតកតងជាមួយនឹង component ឬក៏ concept នៃការធ្វើ lesson plan មេរៀនទី2គឺយើងត្រូវបានដឹងហើយថាតើយើងត្រូវ focus ទៅលើ target item របស់យើងយ៉ាងម៉េចនៅក្នុងមេរៀនទី3នេះយើងនឹងបង្ហាញសកម្មភាពបានន័យថាសកម្មភាពដែលកូនសិស្សត្រូវតែធ្វើហើយលោកគ្រូអ្នកគ្រូគឺទំនួលខុសត្រូវរបស់យើងគឺលេខសិស្សខ្ពស់ដូចមុនហើយ presentation stage គឺទំនួលខុសត្រូវរបស់លោកគ្រូអ្នកគ្រូគឺច្រើនបាទអាចជា 50% អីចឹងទៅក្នុងការបញ្យល់ក្នុងការណែនាំ instruct ទៅលើកូនសិស្សនៅក្នុងចំណុចនេះគឺសកម្មភាពរបស់លោកគ្រូអ្នកគ្រូគឺលេខសូវមានហើយពេលនេះគឺយើងដើរតួជាmonitor supporter វិញម្ដងអូខេអញ្ចឹងចំណុចទី2នៅក្នុង vocabulary lesson planning គឺគេឲ្យឈ្មោះថា practice stage បានន័យថាដំណាក់កាលអនុវត្តអញ្ចឹងតកតងជាមួយនឹង practice stage នេះគឺលោកគ្រូអ្នកគ្រូគឺត្រូវតែដឹងថានៅក្នុងថ្នាក់របស់យើងនីមួយគឺមានសកម្មភាពអីខ្លះអញ្ចឹងនៅក្នុងហ្នឹងគឺវាមាន2សកម្មភាពដែលយើងត្រូវប្រើប្រាស់ទី1គេហៅថា control practice ទី2គេហៅថា less control practice control practice នឹងយ៉ាងម៉េច less control practice នឹងយ៉ាងម៉េចអូខេ control practice នឹងគឺគេសំដៅទៅលើ accuracy បានន័យថាត្រឹមត្រូវ 100% អត់ឲ្យខុសទេអញ្ចឹងនៅពេលដែលយើងឆែកកូនសិស្សរបស់យើងគឺយើងប្រើ control practice យើង play game ដូចជា jumble word បានន័យយើងដាក់ពាក្យរញ៉េរញ៉ៃទៅហើយឲ្យគាត់ jumble ឲ្យគាត់ធ្វើពាក្យនោះឲ្យត្រឹមត្រូវឡើងវិញអញ្ចឹងតែពាក្យនឹងត្រឹមត្រូវបានយើងអូខេជាមួយគាត់អាហ្នឹងហើយគឺគេត្រូវតែ control practice គឺយើងត្រូវឆែកគាត់ឲ្យត្រូវ 100% matching ការគូផ្គងបាទអញ្ចឹង what and where slap the board wrap out and remember guess the picture អញ្ចឹង jumble word នេះយើងដាក់ពាក្យអត់នៅតាមលំដាប់ទេបាទយើងដាក់ពាក្យផ្សេងលំដាប់បន្ទាប់មកឲ្យគាត់រៀបចំឲ្យបានត្រឹមត្រូវមក matching យើងគូផ្គង what and where សួរអំពីទីតាំងនៃពាក្យហ្នឹងបាទឬក៏ activity ដែលយើងប្រើហ្នឹង slap the board បាទយើងដឹងហើយបានថាយើងសរសេរទៅលើក្តារខៀនហើយឲ្យកូនសិស្សគាត់ផ្ទះពាក្យដែលគាត់បានឮពីគ្រូនិយាយហ្នឹងបាទប៉ុន្តែហ្គេមមួយនេះគួរតែកុំលេងព្រោះអាចបែកក្តារខៀនឬក៏អីហ្នឹងបើសិនជាក្តារខៀនរបស់យើងវាកញ្ចក់ wrap out and remember បាទបានន័យថាយើងលុបពាក្យនឹងចោលហើយសួរគាត់បាននៅចាំអីខ្លះពាក្យដែលគាត់ឃើញខាងដើមហ្នឹង guess the picture បាទន័យថាលបែងទីរូបភាព less control គឺយើងអត់ផ្ដោតទៅលើ 100%ទេគឺកន្លែងនេះគឺគេផ្ដោតទៅលើ fluency បាទផ្ដោតទៅលើភាពស្ទាត់ជំនាញគាត់នៃការនិយាយឬក៏អីចឹងទៅអូខេអញ្ចឹងនៅក្នុង less control practice នេះគឺយើងប្រើសកម្មភាពមានដូចជា brainstorm word snack network letterbox បាទអញ្ចឹងតកតងជាមួយនឹង game របស់នេះដូចជា brainstorm បានន័យថាយើងប្រមូលគំនិតបាទឧទាហរណ៍ថាថ្ងៃនេះយើងបរៀនអំពី fruit បាទ category របស់យើងនឹងគឺ fruit អញ្ចឹងយើងទៅសេពាក្យ fruit មួយទៅលើក្តារខៀនហ្នឹងគឺវងហើយឲ្យកូនសិស្សនឹងគាត់រកពាក្យ fruit អ្វីដោយតកតងជាមួយនឹងផ្លែឈើឲ្យបានច្រើនមកអូខេយើងអាចលេង1នាទីបានហើយតកតងកន្លែងហ្នឹងឬក៏2នាទីឲ្យលឿនព្រោះមូលហេតុអីបានយើងធ្វើលឿនអញ្ចឹងគឺយើងដើម្បីឆែកភាពរហ័សរហួន responsive របស់កូនសិស្សនឹងតើ TPR របស់គាត់នឹងលឿនអត់មកកាន់គ្រូអូខេបាទ TPR ហ្នឹងបានន័យថា total physical response ពេលដែលគ្រូសួរភ្លាមដាក់ឲ្យធ្វើភ្លាមកូនសិស្សនឹងគាត់អាច respond ទាន់មកយើងអត់អាហ្នឹងគឺគេត្រូវលេង game អាហ្នឹងដើម្បីឆែកភាពស្ទាត់ជំនាញរបស់គាត់ភាពរហ័សរបស់គាត់ word snack network ហើយនិង letterbox អូខេហ្នឹងក៏យើងត្រូវ apply ចូលនៅក្នុងថ្នាក់របស់យើងនឹងដែរវគ្គបន្ទាប់នេះបាទគឺគេហៅថា production stage ឬក៏ freer stage production stage ហ្នឹងគឺបានន័យថាវគ្គដែលយើងត្រូវលេងឆែកកំហុសវគ្គដែលយើងត្រូវលេងផ្ដោតទៅលើកំហុសរបស់គាត់ទៀតហើយគឺឲ្យគាត់ produce វគ្គដែលយើងត្រូវឲ្យគាត់ផលិតជាទូទៅពេលដែលយើងអត់ច្បាស់អំពីគរុកោសលគឺយើងតែងតែកវត្តកន្លែងនឹងចោល
បាទយើងគិតថានេះអត់សំខាន់អីទេព្រោះវាអត់មើលទៅវាអត់មាន interaction រវាងគ្រូហើយនិងសិស្សគឺអត់មានในកន្លែងនេះបានន័យថាគ្រូគឺមានតែ instruction បាទការដាក់សកម្មភាពឲ្យកូនសិស្សមើលហើយឲ្យគាត់ធ្វើអញ្ចឹងកន្លែងនេះយើងអត់ត្រូវចោលទេគឺជាកន្លែងសំខាន់បំផុតគឺយើងត្រូវ produce បាទមិនបាន produce ចឹងបាទយើងចាំទេមេរៀនខាងដើមគឺយើងនិយាយអំពី skill knowledge ហើយនិង attitude អញ្ចឹងកន្លែងនេះគឺជាកន្លែងដែលគាត់ត្រូវបញ្ចេញ attitude គាត់ត្រូវបញ្ចេញ performance គាត់ត្រូវបញ្ចេញអ្វីដែលគាត់បានរៀនជាមួយយើងដែលយើងនិយាយខាងដើមគឺមាន skill knowledge ហើយនិង attitude គឺត្រូវមកបញ្ចេញនៅកន្លែងហ្នឹងអញ្ចឹងគ្រូទាំងអស់គឺកុំឲ្យចោលកន្លែងនេះឲ្យសោះបាទហើយតកតងជាមួយនឹង freer state ឬក៏ production state ទាំងដែរគឺយើងមានសកម្មភាពឲ្យកូនសិស្សគាត់ធ្វើឧទាហរណ៍ថាដូចជា discussion យើងដាក់ topic មួយទៅដែលតកតងជាមួយនឹង target item ឬក៏ grammar ដែលយើងបរៀនអូខេអញ្ចឹងសកម្មភាពដែលយើងប្រើហ្នឹងគឺទី1អាចជា discussion ទី2អាចជា simulation ទី3អាចជា role play ទី4អាចជា interview ទី5អាចជា information gap ទី6អាចជា storytelling ទី7អាចជា story completing ហើយចុងក្រោយគឺអាចជា reporting អញ្ចឹងសកម្មភាពទាំងប្រមាណដែលខ្ញុំនិយាយខាងដើមនេះគឺមិនមែនយើង apply ចូលនៅក្នុង production stage ឬក៏ free stage នឹងម្ដងទាំងអស់ទេបាទបានន័យថាយើង select យកតែមួយដែលយើងគិតថាវាត្រូវជាមួយនឹង situation របស់កូនសិស្សរបស់យើងគឺយើង apply ចូលទៅបាទឬក៏នៅក្នុង course book ដែលគេបង្ហាញកន្លែងឲ្យគាត់ writing ឬក៏អីហ្នឹងគឺយើងប្រើសកម្មភាពណាដែលវាស្រដៀងគ្នាអូខេអញ្ចឹងបន្ទាប់ពីយើងចប់សកម្មភាពនៅក្នុង production stage ហ្នឹងហើយបន្ទាប់ពីយើងឆែកមើលសកម្មភាពដែលគាត់ចូលរួមជាមួយគ្នាទាំងអស់ហ្នឹងហើយគឺយើងចូលដល់វគ្គ closer ហ្នឹងគឺគ្រូអាច give feedback បាទត្រូវឆែកមើលកូនសិស្សគាត់ខុសអីខ្លះបាទយើងអាច give feedback យើងអាច review ឬក៏គេហៅថា wrap up បាទយើងឆែកតើគាត់បានរៀនថ្ងៃហ្នឹងគាត់នៅចាំអីខ្លះចឹងទៅបាទបន្ទាប់មកគឺយើងនិយាយអំពី lesson បន្ទាប់បាទយើងនឹងរៀនអំពីអីបាទហើយជាចុងក្រោយគឺយើង say goodbye ទៅកាន់កូនសិស្សទាំងអស់គ្នាហ្នឹងអូខេអញ្ចឹងបើសិនណាជាអ្នកទាំងអស់គ្នាមានសំណួរអីផ្សេងតាក់ទងជាមួយនឹង vocabulary lesson planning ហ្នឹងគឺអាច comment នៅខាងក្រោមមេរៀនបានហើយខ្ញុំនឹងព្យាយាមបញ្យល់អូខេអរគុណច្រើន